ជាពេលពិសេសមិត្តអើយហើយជាពេលវេលាចុងក្រោយសម្រាប់យើងគេនឹងក្បត់រូបខ្ញុំហើយគេនឹងកាន់ទូខ្ញុំសូមនឹងចាំតើខ្ញុំញ៉ាំនំប៉ាកាយខ្ញុំបានជួយឲ្យអ្នកមានសេរីភាពខ្ញុំបានធ្វើតាមព្រះបិតាខ្ញុំហើយហើយអ្នកត្រូវធ្វើដូចនេះក្រុមពេលនេះនឹងចាំខ្ញុំយើងនំបានញ៉ាំចូលធ្វើដូចនេះក្រុមពេលនេះ